ន់តែខ្លោចចិត្តប្រពន្ធអាកាសជានិកខេងឆៃយុទ្ធរៀបរាប់ការពីប្តីនៅរស់ដឹងហើយកាន់តែរំជួលចិត្តគួរដឹងផងដែរថាប្រតិបត្តិការរុករកឧទ្ធម្ភាគចៈយោធាសិទ្ធ9និងអាកាសជានិក2រូបដែលបានបាត់ខ្លួនកាលពីថ្ងៃទី12ខែកក្កដាឆ្នាំ2024កន្លងទៅក្រុមអ្នករុករកសង្គ្រោះបានបញ្ចប់ហើយតែគួរឲ្យសោកស្ដាយអាកាសជានិកទាំង2រូបឈ្មោះស៊ុនផល្លានិងខេងឆៃយុទ្ធបានបាត់បង់ជីវិតនៅក្នុងឧបទហេតុនេះបាត់ទៅហើយគណៈពេលដែលក្រុមគ្រួសាររបស់អាកាសយានិកទាំងពីរបានបង្ហាញក្តីសោកសង្រេងដែលពួកគេបានបាត់បង់កូនស្វាមីឪពុកបងប្អូននិងមនុស្សជាទីស្រឡាញ់ដោយគ្មានថ្ងៃត្រឡប់បន្សល់នូវភាពនឹករលឹកស្ដាយស្រណោះជាពេញពេកក្នុងនោះភរិយាអនុសេនីយ៍ឯកខេងឆៃយុទ្ធជាអាកាសយានិកពលីនៅក្នុងហេតុការណ៍ដ៏រន្ធត់នេះហាក់នៅធ្វើចិត្តចំពោះការបាត់បង់ស្វាមីជាទីស្រឡាញ់មិនទាន់បានឡើយទេតែទោះយ៉ាងណាអ្នកនាងបានប៉ងផ្សងឲ្យជួបស្វាមីគ្រប់គ្រប់ជាតិនិងសូមឲ្យស្វាមីបានទៅកាន់សុគតិភពផងចុះកុំបារម្ភពីប្រពន្ធកូនអីព្រោះមានឪពុកម្ដាយនិងសាច់ញាតិបងប្អូនជួយមើលថែហើយក្រៅពីនេះភរិយាលោកខេងឆៃយុទ្ធបានរៀបរាប់ពីអត្តចរិតរបស់ស្វាមីកាលនៅរស់ថាលោកជាមនុស្សល្អខ្លាំងណាស់សម្រាប់មនុស្សជំនវិញខ្លួនប្តីខ្ញុំក្លាហានណាស់ប្តីខ្ញុំពូកែណាស់ប្តីខ្ញុំសង្ហាខ្លាំងណាស់ប្តីខ្ញុំជាប្តីល្អប្តីខ្ញុំជាឪពុកល្អប្តីខ្ញុំជាកូនប្រុសល្អជាបងប្រុសជាអ៊ំជាពូដ៏ល្អពួកយើងទាំងអស់គ្នានឹងចងចាំបងជានិចបងនៅក្នុងបេះដូងរបស់អូននិងកូនជានិចបងជាវីរៈបុរសរបស់អូន